ប្រកួតចាប់ផ្ដើមឡើងបាទចាំមើលទៅណាបាទទទួលបានអូហូយបាទជង្គង់តែម្ដងបាទចូលមកថាអធិប្បាយមិនចូលទាន់អ្នកទាំងពីរបាទលេងជង្គង់ពីដើមទឹកទៅម្ដងលោកឯកពិសិដ្ឋញែកចេញពីគ្នាបាទបន្តការប្រកួតបាទប្រកួតក្រហមរឿង NO បង្គោលខៀវបាទអេលីតលីពៅបាទជង្គង់ជង្គង់ឆ្វេងជង្គង់ស្ដាំសងវិញបាទលោកឯកពិសិដ្ឋញែកចេញពីគ្នាបាទអូហូយមួយជើងជុំសម្បត្តិបាទរទះជើងជុំសម្បត្តិរបស់លីពៅបាទរឿង NO បាទទាត់ឆ្វេងមួយបាទរបស់អេលីលីបើទាត់ឆ្វេងមួយចូលឃុំលន់ឡើងផ្លាច់ផ្លាច់តែម្ដងបាទបោះជង្គង់មួយកាប់អោបមួយអីអូយបាទវាយបែបនេះសង្ស័យតែមិនចប់ទឹកទេបាទទាត់ធ្ងន់ធ្ងរណាស់ណែមកចេញឆ្វេងទាត់សងវិញពីរឿងណចាក់បាទចាក់ជើងផ្ដួលតែម្ដងអីអូយបាទតានតឹងពីដើមទឹកទៅតែម្ដងបាទចាក់កាច់អីយ៉ាលោកអញ្ញាកដាលល្អណាស់ផ្ទះដៃជួយលោកអញ្ញាកដាលមួយបង អូយបាទលោកអញ្ញាកដាចូលទៅត្រពងមិនឲ្យកីឡាករទួលដល់ដីតទេបាទជង្គង់ពីក្រោយមួយអេបាទទាត់ស្ដាំមួយរបស់លីពៅបាទសើយស្ដាំមួយរបស់រឿងអណបាទញែកចេញពីគ្នាបាទកែងមួយយយបាទកែងបែបនេះលោកគ្រូពេទ្យមានការងារធ្វើឡើយហើយបាទ ទាត់មួយអូយមួយទាត់មួយបោះឆ្កងស្ដាំរបស់ពៅអូហូយអេនេះនេះពៅក៏ល្អរឿងអនអក៏ល្អបាទចាប់មួយបាទលោកអញ្ញាកដាលញែកចេញពីគ្នាបន្តការប្រកួតដាក់ពោះទឹកមួយរបស់រឿងអនជង្គង់ស្ដាំមួយជង្គង់ឆ្វេងសងមកវិញបាទពីអេនេះនេះពៅហើយចូលបាទញាក់មួយលីពៅញាក់មួយពីលីពៅចាប់អោបមួយបាទលោកឯកពិសិដ្ឋញែកចេញពីគ្នាបន្តការប្រកួតទាត់ឆ្វេងមួយល្អណាស់បាទពីអេនេះពៅកែងមួយរបស់រឿងណអូយមួយទាត់មួយកែងមានផ្លែរៀងខ្លួនបាទទាត់ស្ដាំមួយអូហូយបាទកណ្ដាប់ដៃមិនមានធ្ងន់ណាស់អត់ចំអូយបាទកណ្ដាប់ដៃនេះឆ្ងាញ់ដូចពូស្រងចឹងបាទចំបាទចេះកិច្ចតន់បាទអាវស្ដាំមួយរឿងអណបាទខាងឆ្វេងរបស់រឿងអណអូយបាទរឿងអណដៃគេល្អដូចគ្រូរបស់គេរឿងសាភ័ណ្ឌចឹងបាទទាត់ស្ដាំមួយពីអេលីនីពៅបាទលោកឯកពិសិដ្ឋញែកចេញពីគ្នាអូហូយអ្នកទាំងពីរខ្លាំងដូចញ៉ាំស៊ុបពើពូស្រងអ្នកមួយចប់ ទៅរសជាតិទឹកជ្រៅបាទរង្វាន់ថ្មីសម្រាប់ក្មេង130លានស្រ័យសម្រាប់បងប្អូនភ្លាមភ្លាមបាទទឹកទី2អានអប៉ាលីពៅបាទទាត់ឆ្វេងវាយស្ដាំសងបុកកែងអោបានចាក់មួយជង្គង់លីពៅព្យាយាមផ្ទាស់បាទជើងឆ្វេងអ្នកឆ្វេងទុកអានអរតនាចូលអ្នកឆ្វេងទុកពីលីពៅទាត់ឆ្វេងចាប់ជើងអប់ខាងក្រោមអប់ទៅគេជាប់លើកភុយតែម្ដង52 54គីឡូបានលើកគ្រូបាទទាត់ឆ្វេងបាទបាច់ឆ្វេងសងស្ដាំដល់ចូលអប់គ្នាតកឡើងជង្គង់ឆ្វេងដល់វិញនេះកណ្ដាលបាច់បន្តចូលបាក់កៃស្ដាំរបស់លីពៅអប់បាច់រុញគ្រូតែម្ដងបាទពីរឿងអណហើយចូលព្រាកជាប់ចាក់ជង្គង់ឆ្វេងកាច់ដួលញ៉ាំដល់កៃធ្វើការមុនណាអត់ធ្វើស្ដាំវាយស្ដាំសងអោអោទុកលោកណាទុកជាប់ហើយដួលទេមកដល់បាច់បន្តទៀតចូលទល់ជង្គង់អោកាច់បាទកាច់សង្កត់តែម្ដងដួលឲ្យចូលពីលើអត់អឆ្វេងពីនេះចូលជាប់ស្ដាំ ហើយចូលកាត់ឆ្វេងរបស់លីពៅវាយឆ្វេងសងនេះអត់អអោកាច់ដួលទៅហើយអូយបាទដួលទាំង3តែម្ដងតែអត់មានខាងណាលើពីលើទេតែថាដួលរបៀបជាកប្បស័កបាទទាំង3នាក់អត់ចាក់ខ្លួនឆ្វេងទុកហើយយើងទៅលោកញ៉ាំដើរនេះចូលជង្គង់ ចូលមួយមួយបោះឆ្គងស្ដាំរបស់លីពៅបាទជាជាចាក់ត្រង់នេះបាទទួលគឺមកវិញបន្តការប្រកួតអ្នកឆ្វេងវាយស្ដាំបាទឆ្វេងអើចូលទៀតបោះបាទជង្គង់ឆ្វេងវាយស្ដាំបាទសងវិញប្រកួតបន្តដល់ទី2ដល់ចូលបោះជង្គង់ឆ្វេងពីលីពៅអោបអញយើងគឺលោកកញ្ញាកដា បុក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  បោះជង្គង់ស្ដាំរបស់លីពៅ អឺទៀត បី ទៀត ស្ដាំសងដើរចូលពីរឿងអត់អដើរចូលជង្គង់របស់បាទអេលីលីពៅជង្គង់ឆ្វេង ចូលไปចូលไป ដើរចូល ចុះ ចាក់ ទឹកទី ចប់ទឹកទី2 គ្រាប់ហើយបាទបងប្អូនហូមួយមកបាទទឹកផ្ដាច់គ្រាប់ហើយហូឲ្យខ្លាំងខ្លាំងបន្តកម្លាំងចិត្តដល់កីឡាករទាំងពីររូបនេះអរលោកយ៉ាងណានិយាយចេញពីគ្នាសិនបាទតតស្ដាប់មួយចាក់អប់ជង្គង់ស្ដាំរបស់ណជង្គង់ឆ្វេងរបស់ណកែងមួយរបស់លីលីពៅបាទលោកឯងពិសិដ្ឋនិយាយចេញពីគ្នាអៀកមួយចាប់អោបមួយចាប់អោបហើយក៏រុញចេញតែម្ដងបាទ អេលីទីបើបាភៈមួយបាទរឿងអកដាក់ស្រាមួយអាយយតោដៃគ្នាជង្គង់ឆ្វេងរបស់អេលីទីបើអូហូយបាទទូនេះស្វិតស្វាញមែនតើបាទបោះជង្គង់ស្ដាំមួយពីលីបើចាប់បង្វិលមួយជុំជង្គង់ឆ្វេងមួយហូហូយជង្គង់ស្ដាំមួយទៀតរបស់អេលីទីបើបានពីរជង្គង់នេះបាទឆ្ងាញ់មែនតើចាប់អោបមួយបង្វិលមួយជុំបាទលោកឯកពិសិដ្ឋញែកចេញពីគ្នាបន្តការប្រកួតបាទចូលមកចាប់បាក់រឿងមួយទៀតអូហូយបាទអេលីទីប៉ូទាត់ឆ្វេងមួយទាត់ស្ដាំរបស់លីប៉ូកែងមួយទៀតរបស់លីប៉ូអាយយបាទអាយយធាក់មួយអេលីទីប៉ូជង្គង់ស្ដាំរបស់លីប៉ូគល់ហើយលោកកញ្ញាកដាលបាទត្រជាប់ញែកចេញពីគ្នាបាទកែងមួយហូហូយបាទចាប់ផ្ដើមលេងកាយហើយបាទលោកគ្រូពេទ្យមានការងារធ្វើឡើយហើយបាទចាប់ពវល់មួយជុំញែកចេញពីគ្នាអូយធាក់មួយបាទដាច់ចំហអូយបាក់បោះសង្គមមួយអេលីឌីពៅបាទក្បាច់មកឆ្ងាញ់តែម្ដង គាត់ស្ដាំពីទីបើចាប់បោកព្រួលមួយអាយយយ៉ាងមកឲ្យរឿងអណបាទរឿងអណដាក់ចូលចាប់អោបលីបើបាទបងវើទួលទៀតហើយបាទទួលយ៉ាក់ពេកមិនល្អទេណាបាទបន្តការប្រកួតបាទចូលបោះឆ្លងស្នាមមួយអាយយបាទទឹក3នេះហាក់បីដូចជាអោបគ្នាច្រើន បាទលោកឯងពិសិដ្ឋញែកចេញពីគ្នាបន្តការប្រកួតតឆ្វេងមួយតឆ្នាំសងតស្ដាំរបស់លីលីពៅបាទញែកចេញពីគ្នា អត់ឲ្យដៃដៃ បន្តការប្រកួតរឿងអនអតាចូលបាទចាប់អោបមួយបាទរឿងអនអចូលអោបហើយបាទទឹក3នេះបាទអេលីលីពៅមិនសូវចង់អោបប្រហែលទេបាទចាប់អោបមួយចុងក្រោយលោកអញ្ញាកដាជាអ្នកអោបវិញបាទញែកចេញពីគ្នាបន្តការប្រកួតធាក់មួយអោបទៀតហើយបាទលោកអញ្ញាកដាចូលទៅអោបមួយទៀតអោបទាំង3ទៀតតែម្ដងហូមួយមក 2អូ3ទឹកជ័យជំនះបានទៅលើបង្គោលខៀវឈ្នះបង្គោលក្រហមដោយពិន្ទុ